ជាសូមក្រុមមិនជំរាបសួរដល់លោកលោកស្រីនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីក្នុងនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាយីស្រួយនិយាយទាំងឈឺចាប់ក្រោយខំចាក់មេជីវិតយកកូនផ្លោះតែបែមកជួបរឿងបែបនេះចាតើជួបរឿងបែបយ៉ាងណានោះសូមតាមដានជាមួយនាងខ្ញុំទាំងអស់គ្នា ចាសមហាជុននៃប្រើប្រាស់បណ្ដាញសង្គមច្បាស់ជាស្គាល់យីស្រួយរួយមកហើយដែលគ្រប់គ្នាស្គាល់ថានាងជាអ្នកលោកផលិតផលចាសអនឡាញលបីឈ្មោះមួយរួមចាសតែជោគជ័យយ៉ាងខ្លាំងលើវិស័យមួយនេះចាសតែនាងមានអតិថិជនគ្រប់តរច្រើនហើយចាសមិនត្រឹមតែប៉ុណ្ណោះចាសតែនាងជោគចាសមានអ្នកចូលទស្សនាចាសការឡាយលោកផលិតផល ជារបស់នាងតែងតែរីករាយសាច់សបាយចាអស់ទុកកង្វល់ចាប្រុសសំដីចាក់ទឹកមិនលេជារបស់នាងរួមទាំងភាពក្រមិចក្រមាមចាចេះនិយាយលេងកំផែងមិនអោយអ្នកមើលកាលៃជារបស់នាងធុញចាត្រនជីដើមចាយ៉ាងណាមិញមហាជនពិតជាបានដឹងហើយថាអ្នកជោគជ័យក្នុងចាវិស័យអនឡាញរូបនេះ ជាបច្ចុប្បន្នមានកូនស្រីម្នាក់ដែលជាចំណងដៃរបស់នាងចានឹងស្วามីក្រោយរៀបការរួចចាប៉ុន្តែការពីពេលថ្មីថ្មីនេះចានាងលោកអនឡាញយីស្រួយបានត្រេកអរយ៉ាងខ្លាំងចាក្រោយនាងមានទំងន់កូនទី2ចារបស់នាងនោះចាលើកពេលនេះទៅទៀតចាទំងន់កូនលើកនេះដែរគឺនាងចាចង់បានកូនផ្លោះចាដោយនាងខំជាក់មេជីវិត ចាដើម្បីយកកូនផ្លោះផងដែរចាដល់តែអ្វីដែលនឹកស្មានមិនដល់ចានឹងគូឲ្យអាណិតយីស្រួយយ៉ាងខ្លាំងនោះគឺការចាក់មេជីវិតយកកូនផ្លោះចារបស់នាងត្រូវបានបរាជ័យចាហើយថែមទាំងបាត់បង់កូនក្នុងផ្ទៃរបស់នាងថែមទៀតចាដូចធ្វើឲ្យនាងពិបាកចិត្តចានឹងអាណិតកូនក្នុងផ្ទៃនោះជាខ្លាំងហើយនាងក៏បាននិយាយទាំង គេជឿចាប់ប្រមហាចົນចានឹងអ្នកគ្រប់ត្ររបស់នាងចានៅក្នុងបណ្ដាញសង្គមពីຕົកលំបែករបស់នាងថែមទៀតថាចាយើងវាប្រមាថខ្លួនឯងខ្លាំងចាយើងអត់ដាជួបរឿងពិបាកដល់ពេលយើងដើរដល់កន្លែងពិបាកបន្តិចចាយើងគិតថាវាជារឿងចាខ្ញុំមិនពិបាកដូចគេទេចាជីវិតខ្ញុំមិនពិបាកដូចគេទេ បើយើងធ្លាប់មានចាកូនធម្មតានឹងចាជីវិតខ្ញុំມັນពិបាកដោយអ្នកអត់ធ្លាប់មានទេចាខ្ញុំប្រមាថអញ្ចឹងណាស់បានធ្វើឲ្យជីវិតខ្ញុំទៅជាអញ្ចឹងចានឹងគេឲ្យដេកចានៅកន្លែង៣ខែតែខ្ញុំគិតថាវាមិនចាมันអីដែរវាមិនចាវាមិនត្រូវវាមិនសម ៣ខែសម្រាប់អ្នកដែលគេពិបាកនឹងការមានចាឃើញទេខ្ញុំវាប្រហើនចាឲ្យក្នុងចន្លោះពេលកន្លះខែគឺខ្ញុំចុះធ្លាក់ឈាមរហូតចាឲ្យខ្ញុំឈឺអស់ហើយหมดស្បូនចាខ្ញុំឈឺរាល់ថ្ងៃចាតํารួមតេវីលែងឈ្មោះចាដូចធម្មតាវិញចាចានេះគឺជាពាកសម្ដីរបស់យាយស្រួយផងដែរចា ជាតំណាងក្រុមសារព័ត៌មានថ្មីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនេះជាសូមអរគុណសូមជម្រាបលា